ព្រោះអ្នកល្អគេមិននៅជាមួយអ្នកអាក្រក់ទេមិនបាច់ឆ្ងល់ទេហើយសុំផ្ដាំមួយដែរសុំទោសនិយាយឲ្យលឹះនឹងតិចទៅអគ្គនាយកអគ្គនាយិកាមិនគួរផ្ដល់អំណាចទៅនរណាម្នាក់ជំនួសខ្លួនអត់អស់ទេព្រោះការផ្ដល់នឹងខូចណាស់ខ្ញុំសូមជម្រាបព្រោះទឹកចិត្តរបស់អគ្គនាយកអគ្គនាយិកាជាម្ចាស់នឹងគឺចង់បានតែចម្រើនហើយសុខឲ្យចម្រើនទេហើយដល់គេវិញនៅពេលដែលបានអំណាចយកទៅប្រើខុសយកទៅប្រើខុសធ្វើឲ្យនាយកនាយិកានាយកឋានក្រមបង្គាប់នោះបាក់ទឹកចិត្តខ្ទេចហើយរត់ចោលបាទនឹងដែលខ្ញុំធ្លាប់ជួបបាទហើយ staff turnover បើ staff ធម្មតាអត់អីទេប្រកាសថ្ងៃនឹងមួយបាន100ហ៎តែបើរោមេវិញមិនងាយបានទេណាមិនងាយបានទេបាទហើយចេញសតតអ្នកល្អព្រោះអ្នកល្អគេមិននៅជាមួយអ្នកអាក្រក់ទេមិនបាច់ឆ្ងល់ទេនេះត្រូវប្រយ័ត្នមែនតាំងពីរើសរហូតដល់ខ្ញុំនិយាយមិញធ្លាយរហូត